សួស្តីអ្នកទាំងអស់គ្នាបាទនេះដែរចង់បង្ហាញពីការដាំដុះរបស់ខ្ញុំបន្តិចបាទបងប្អូនមើលឃើញបាទស្ពៃចកឥឡូវស្ដាយគួរធ្វើឲ្យអត់ដែរស្ពៃចកនេះបានហូបហើយបងតែវាអត់សូវល្អដែរដោយសារខ្ញុំអត់បានជួយដីដាក់ជីបន្ថែមតែដាក់ពីមុខចឹងទៅឃើញថាគ្រាន់បើដែរហើយបើនេះវិញបាទនេះវិញណាទីពូតក្រុមពូតនេះមានសាឡាត់ទៅទៀតតែសាឡាត់នេះខ្ញុំបេះវាម្សាហើយខ្ញុំក្តិចឥឡូវវាដុះមកវិញម្សាទៀតហើយស្ទាយគូនេះឡើងធើងហើយចាប់ដើមហើយបាទអញ្ចឹងពេលដែលយើងបេះស្ពៃហូបហើយល្មមដល់វាស្ទាយគូឡើងធើងហើយសាឡាត់នេះវិញដាច់ទៅដុំភាសាទៀតបានហូបទៀតហើយបរងនេះវិញបាទទេសបាទពូតចេញផ្កាហើយបាទដាក់ចឹងវាទៀតទៅបាទអដែរតាអានេះទំដាំបាទបរងនេះបាទអានេះគួរចឹងដែរចុងតិចនោះមានកូនសាឡាត់ប្រហែលគុំទៀតបាទនេះប៉ុណ្ណឹងក្នុងវីដេអូហ្នឹងបាទខ្ញុំចង់និយាយថាពេលខ្លះយើងដាំពីតាណាគ្នាទៅគឺវាចំណេញមួយបានហូបអាមួយចាប់ដើមឡើងហើយដូចអានេះចឹងសាឡាត់ហូបហើយពូតចាប់ដើមផ្លែផ្កាទៀតអញ្ចឹងដំណាក់កាលហ្នឹងយើងអាចបន្តកូនប្រទេសទុកទៀតក៏បានដើម្បីពេលដែលពោតផ្លែហើយរៀបនេះយើងដាក់ដាំកូនប្រទេសបន្តទៀតក៏បានដែរបាទនេះប៉ុណ្ណឹងបាទអរគុណបងប្អូនបាទដែលបានទស្សនាវីដេអូនេះបាទ